បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺដើម្បីថាសម្រាប់អ្នកញីមួយក្បាលក៏នាំរឿងអកុសលដល់ភូមិរហូតនាំគ្នារៀបចំពិធីសុំទោសនៅខេត្តកំពង់ស្ពឺបាទចង់ដឹងថារឿងរ៉ាវទាំងអស់វាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នានៅឯភូមិក្រាំងពោឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺមានពិធីដ៏ចម្លែកមួយបានប្ររពឡើងគឺពិធីសុំខមាទោសចំពោះការសម្លាប់អ្នកញីមួយក្បាលដែលមកពេនក្រោមផ្ទះតាអាចារ្យកាលពីពេលថ្មីថ្មីនេះបន្ទាប់ពីសម្លាប់អ្នកញីមួយក្បាលនោះមកស្រាប់តែមានគ្រោះថ្នាក់ដល់គ្រោះថ្នាក់បន្តកើតឡើងចំពោះអ្នកភូមិហើយមានអ្នកឈ្មោះមួយក្បាលមកប្រាប់អ្នកភូមិថាត្រូវរៀបចំពិធីសុំខមាទោសទើបនាំឲ្យរួចផុតពីគ្រោះអកុសលទាំងនោះតាមការរៀបរាប់របស់ម្ចាស់កណន័យ Facebook ដែលមានឈ្មោះថាសម្បត្តិ Property បានឲ្យដឹងថាបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍ចំពោះអ្នកធ្វើការរោងចក្រ45នាក់នៅភូមិនោះស្រាប់តែមានអ្នកញីមួយក្បាលមកពេនក្រោមផ្ទះតាអាចារ្យអ្នកភូមិឃើញដូចនេះក៏នាំគ្នាសម្លាប់ដោយមិនដឹងថាមានបារមីឡើយជួបបែបនេះក្តីបើមានការមានបើមើលជាក់ស្ដែងសត្វដែលអ្នកភូមិសម្លាប់នោះជាពស់វែកទៅត្រង់រនាមញីមួយក្បាលប៉ុណ្ណោះមិនមែនជាសត្វនាគចម្លែកអ្វីឡើយក្រោយការសម្លាប់ពស់វែកដែលអ្នកភូមិចាត់ទុកថាជាសត្វនាគញីនោះស្រាប់តែមានបារមីព្រៃភ្នំនិងអ្នកឈ្មោះដ៏ធំមួយក្បាលមានការខឹងសម្បាយ៉ាងខ្លាំងហើយហៅភូមិនេះថាជាភូមិចង្រៃអ្នកឈ្មោះបានបញ្យល់សពប្រាប់អ្នកភូមិថាអ្នកញីមកការពារភូមិនិងជួយអ្នកជួយអ្នកជួបគ្រោះថ្នាក់ចរាចរណ៍បែរជាត្រូវគេសម្លាប់ទៅវិញដោយសារតែអ្នកភូមិម្នាក់ដែលអះអាងថាអាចនិយាយស្ដាប់លើបារមីអ្នកឈ្មោះនិយាយក៏មកប្រាប់អ្នកក្នុងភូមិទាំងអស់ឲ្យរៀបចំពិធីថ្វាយភ្លេងពិណពាទ្យសុំខមាទោសបារមីអ្នកញីដែលបានសគត់ទៅនោះអ្នកភូមិក៏បានមូលមតិគ្នារៀបចំពិធីថ្វាយភ្លេងពិណពាទ្យរួចហើយប៉ុន្តែបែរជាមិនងាយរៀបចំដោយអស់បន្លាយជាច្រើនសប្តាហ៍ធ្វើឲ្យអ្នកឈ្មោះខឹងម្ដងទៀតក៏បន្ថាញខ្លួនឲ្យអ្នកភូមិមួយចំនួនបានឃើញមិនថាយប់ឬថ្ងៃរហូតនាំគ្នាផ្លៃផៃស្លន់ស្លោអ្នកភូមិខ្លះអះអាងថាបានឃើញអ្នកឈ្មោះវែងជាងអ្នកញី3ទៅ4ដងហើយមានពស់តូចតូចជាបរិវារច្រើនទៀតបង្ហាញខ្លួនតាមវាលស្រែបន្ទាប់មកស្រាប់តែមានក្មេងប្រុសវ័យជំទង់2នាក់ជួបគ្រោះថ្នាក់ចរាចរណ៍របួសធ្ងន់សម្រាប់នៅមន្ទីរពេទ្យក្រោយមកមានអ្នកគ្រូពេទ្យក្នុងភូមិម្នាក់ទៀតត្រូវជួបគ្រោះថ្នាក់ចរាចរណ៍ដាច់ជើងត្រឹមជង្គង់យ៉ាងរន្ធត់ដោយសារតែបែបនេះហើយទើបអ្នកភូមិនាំគ្នាសែនព្រេនឲ្យបានលឿនដើម្បីសុំខមាទោសអ្នកញីនិងប្រាប់ដល់អ្នកឈ្មោះកុំឲ្យនាំរឿងដល់អ្នកភូមិតទៅទៀតបាត់អ្នកធូបអ្នកភូមិបានដឹងកំហុសទៅហើយអានេះគឺខាងក្រោមនេះគឺជាការបង្ហោះទាំងស្រុងរបស់ម្ចាស់ករណីឈ្មោះសម្បត្តិ Property បាទវិធីកុសសុំខមាទោសរបស់អ្នកភូមិក្រាំងពោតទៅដល់បារមីអ្នកឈ្មោះនិងលោកតាម្ចាស់ភ្នំចំពោះការសម្លាប់អ្នកញីមកពេនក្រោមផ្ទះអាចារ្យត្រង់រនាមញីក្រោយពីអ្នកភូមិបានធ្វើការរោគចាក់45នាក់បានទទួលរងគ្រោះថ្នាក់ចរាចរណ៍បាន2ថ្ងៃនៅម៉ោង7ល្ងាចអ្នកញីត្រូវបានអ្នកភូមិសម្លាប់ខណៈពេលត្រង់ជាងមកពេននៅក្រៅផ្ទះតាអាចារ្យការសគត់របស់អ្នកញីបានដឹងដល់បារមីអ្នកឈ្មោះនិងលោកតាម្ចាស់ភ្នំខឹងសម្បាយ៉ាងខ្លាំងហើយហៅភូមិនេះថាជាភូមិចង្រៃគេមកល្អសោះបែរជាសម្លាប់មហេសីគេគ្រោះថ្នាក់អ្នកភូមិ45នាក់ឲ្យរស់នៅតែគ្រោះថ្នាក់វគ្គក្រោយមិនឲ្យរស់សូម្បីតែម្នាក់
ពិសេសអ្នកសម្លាប់ពេលបានដឹងរឿងរ៉ាវថាបារមីនេះឈ្មោះនឹងយាងមកស៊ើបរកមុខអ្នកសម្លាប់មហេសីខ្លួនទៅខ្ញុំនឹងយាយយាយបានប្រាប់ទៅមេភូមិតាអាចារ្យឲ្យប្រញាប់ធ្វើពិធីថ្វាយភ្លេងពិណពាទ្យសុំកុមារតោះទៅដល់បារមីនេះឈ្មោះនឹងលោកតាម្ចាស់ខ្ញុំជាបន្តដើម្បីបន្ថយកំហឹងនឹងលើកលែងទោសដល់កូនចៅមិនបានដឹងអីនោះពេលអ្នកភូមិបានដឹងរឿងហេតុក៏បានចូលព្រមឯកភាពថ្វាយភ្លេងពិណពាទ្យជូនការទន្ទឹងរង់ចាំការតាមការសន្យារបស់អ្នកភូមិចេះតែអស់បន្លាយពេលពីមួយសប្តាហ៍ទៅមួយសប្តាហ៍ជាច្រើនសប្តាហ៍ធ្វើឲ្យបារមីញាក់ឈ្មោះខឹងសម្បាយ៉ាងខ្លាំងក៏បង្ហាញខ្លួនឲ្យអ្នកភូមិបានឃើញជារឿយៗមិនថាជប់ឬក៏ថ្ងៃមានអ្នកខ្លះធ្លាប់ឃើញនឹងលើសំឡេងនិងអ្នកខ្លះទៀតរត់លោតរំលងប្រឡាយស្លន់ស្លោដោយតទឹកជោកព្រោះឃើញអ្នកឈ្មោះដ៏ធំនិងវែងជាងអ្នកញី3ទៅ4ដងហើយក៏មានពស់តូចតូចធំជាច្រើនពណ៌ច្រើនប្រភេទបង្ហាញខ្លួនតាមវាលស្រែត្រពាំងប្រឡាយក្បែរផ្ទះរហូតឈានដល់ថ្មីថ្មីនេះមានក្មេងប្រុសវ័យជំទង់2នាក់បានទទួលគ្រោះថ្នាក់ចរាចរណ៍ក្នុងនោះមានម្នាក់របួសធ្ងន់ធ្ងរកំពុងព្យាបាលនៅមន្ទីរពេទ្យលោកតង់រាជធានីភ្នំពេញរស់រំលងបាន2ថ្ងៃគឺជាថ្ងៃប្រហ័សម្សិលមិញអ្នកគ្រូពេទ្យក្នុងភូមិបានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍បានបន្សល់ទុកនៅជើងមួយគូត្រឹមចង្កងគួរឲ្យខ្លោចផ្សាពន់ពេកកាលគាត់នៅមានជីវិតគាត់បានទន្ទឹងរង់ចាំនិងដាស់តឿនជារឿយៗថាពេលណាទៅគេចាប់ផ្ដើមធ្វើពិធីអស់បន្លាយពេលយូរម្លេះថ្ងៃនេះជាថ្ងៃអាទិត្យថ្ងៃសិល15កើតពេញបរមីពិធីថ្វាយភ្លេងសូមកុមារតូចរបស់អ្នកភូមិបានចាប់ផ្ដើមតែអ្នកគ្រូពេទ្យបានបាត់បង់ជីវិតទៅហើយខ្ញុំនិងអ្នកភូមិមានការសោកស្ដាយយ៉ាងពន់ពេកទោះបីជាយ៉ាងណាអ្នកគ្រូក៏នៅតែមកចូលរួមដោយវិញ្ញាណជាមួយនឹងពួកយើងផងដែរបាទអត្ថបទនេះគឺអត្ថបទថ្មីមួយទៀតហើយពីខេត្តកំពង់ស្ពឺបាទក៏មិនដឹងថាយ៉ាងណាតែមើលមិនឃើញយើងមិនគួរប្រមាថទេចំពោះបារមីចំពោះអ្វីទាំងអស់នេះបាទគឺរឿងរ៉ាវនេះពិតជារន្ធត់មែនដែលកើតឡើងនៅប្រទេសកម្ពុជាយើងគឺនៅខេត្តកំពង់ស្ពឺបាទដើម្បីឲ្យទទួលបានព័ត៌មានថ្មីថ្មីពី Channel Server សូមកុំភ្លេចចុច Subscribe និងសញ្ញារូបកណ្ដឹងផងដើម្បីឲ្យ Channel Server មានកម្លាំងចិត្តនិងនាំពាំយកនៅព័ត៌មានថ្មីថ្មីជូនដល់ប្រិយមិត្តទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា